ជាប្រេងលំដាប់ដ៏ពិសេសផលិតតាមរោងចក្ររបស់សហរដ្ឋអាមេរិកហើយប្រេងដែលមានគុណភាពស៊ីសាំងតិចធ្វើឲ្យលោកអ្នកបើកបរមានសមត្ថភាពជាពិសេសគឺកាត់បន្ថយភាពសឹករិចរិល
ត្រីខៅឡើងលីចូលជើងរបស់លេងលីទៀតនឹងហើយមើលទៅអូរណូអូរណូតបានហើយចប់ចាប់ទៅទី2ពីអមានលីជាមួយនឹងទឹកឃុំបាទកុំខៅទឹកឃុំយ៉ាក់ឃុំយ៉ាអាស្នៃគុណពូវេចរួមជាមួយនឹងអសត់បរាណជាង60មុខទៀតដែលធ្វើអាស្រាកាន់តែមានគុណទឹកទី3រ៉ានស្រីបាទមួយ2 ស្វែងរាំតោះជើងជាប់ពេលអត់កើតលេងលីចាប់កាច់ឡាយជង្គង់បត់កែងស្រាមមួយរែខោអូរណូកេចផត់ចាប់ទោះអូរណូអូរណូធ្វើឲ្យអត់កើតឡាយឈូរបស់លេងលីអូរណូបាទទៀបជាងអែមលេងលី3.74 ដែរតែអ្នកសរសេរសង្ស័យខោរីលោកសារាវុធបាទអែមលេងលី3.72បាទដល់ពេលមកកំពស់អូរណូនេះ3.74បាទអាចបងទៀបជាងអែមលេងលីវិញដោយអត់ទំនងនេះបាទបាទអែមលេងលី74ខ្ញុំជឿសង្ស័យគ្រាវកីឡាករថៃពាក់តែជើងផងអោជុំកាពាក់តែជើងពាក់តែជើងមួយយើងអត់ដឹងលោកបាទមកនិយាយថាបាទអធិស្ឋាននិយាយលេងនេះជួនកាលបាទគឺកីឡាករតតែម្ដងប្រាប់បាទប្រាប់ចឹងទៅគាត់អត់មានចាប់រំទេសំខាន់នេះគឺកីឡាមើលតាមអតធានរបស់ណាលោកសារវុធបាទអនុសាវរីយ៍ពីក្រុមហ៊ុនគាត់ថាពេលចប់នឹងមានកាដូបាទកាដូជូនដល់កីឡាករទាំងអស់បាទហើយថាទាំងគ្រូទាំងលោកអាជ្ញាកណ្ដាលចៅក្រមចៅក្រមហើយនឹងកីឡាករទាំងពីររូបបាទប៉ុន្តែឥឡូវយើងមិនឲ្យលើរិញទេព្រោះចុះក្រមគឺឧបត្ថម្ភតែម្ដងបាទបន្តការគូរៀនគាត់ស្ដាំរបស់លេងលីញាក់បាត់កែងមួយលេងលីពីចម្ងាយវេស្ដាំឆ្វេងស្ដាំឡាយជង្គង់មួយទៀតឡើងជង្គង់រួយរបស់អូរណូឡើងមួយទៀតអត់បញ្ហាទេបុកឡាពោះមកដែរគាត់ឆ្វេងរបស់អូរណូឆ្វេងស្រាមខាងលើរបស់លេងលីអូរណូដើរចូលអូរណូនេះអត់អត់នេះទេអត់ញាប់ទេឯងមួយមួយឆ្វេងមួយទៀតបុកជង្គង់មួយថែមអូរណូលេងលីអោបជាប់ធ្វើអត់ទាន់កើតអត់ពូរិញលោកទុនសភាអីហើយកំពុងតែរៀបនឹងញ៉ែអាចជ្រាបមួយជង្គង់រៀបបានបន្តកៅគូរៀតញាក់លេលីគាត់ជើងក្រោមមួយរបស់លេលីវាឆ្វេងគាត់ស្ដាំបាទក៏សូមផ្ញើរូបភាពនេះជូនលោកឪពុកក្មេកនៅព្រៃសំរោងផងដែរគបទេសនាតាមការ live តលបាទពីកញ្ចក់ទូរទស្សន៍បាយ័នបាទបន្តកៅគូរៀតឆ្វេងស្ដាំឆ្វេងស្ដាំចប់ចាក់ដែរបន្តទាំងឡាយស្រាសេដុំពិសេសជាអ្នកឧបត្ថម្ភធំតែមានលាជាមួយនឹងទឹកឃុំបាទកុំកៅទឹកឃុំយ៉ាក់ឃុំយ៉ាអាស្នៃគុណពូវេចរួមជាមួយនឹងអសត់បរាណជាង60មុខទៀតដែលធ្វើអាស្រាកាន់តែមានគុណភាពខ្ពស់បំផុតបាទអ៊ីណូសជាប្រេងលំអិលដែលជាក្រុមហ៊ុនប្រេងលំដាប់ទី1របស់ប្រទេសជប៉ុនឆេមពៀនពេលចាប់ទៅកម្លាំងយ៉ាងពិសេសដល់ស្រ័យគ្រប់វិបត្តិអ្វីដែលលោកអ្នកត្រូវកាកុំភ្លេចពីពេលជាឆេមពៀនបាទហេតុយ៉ាងនៅមានអ្វីនៅក្នុងនោះមានបាទដែលទទួលស្គាល់ពីអ៊ីណូតាជាម៉ាស៊ីនមួយដែលស៊ីសាំងតិចប្រើច្រើនមិនក្រៅម៉ាស៊ីនទេអាចជានិយាយរយៈពេលមួយឆ្នាំអញ្ចឹងលោកអ្នកអាចប្រើសន្សំថវិកាបានគ្រប់ពេលវេលាពី Hinota បាទទៀតបាទតោះតៃហៅអូរណូដៃរបស់អូរណូខាវទៀតអែមលេងលីបាទជើងរបស់អូរណូអូដៃរបស់លេងលីខាវបាទអាយ៉ាទៀតស្រីកំជួកិច្ចផុតតែកអូរណូទៀបជាងបងនិយាយទៅបើគេដាក់កណ្ដាលគេហៅថា 1.74 សម្រាប់កីឡាករអូរណូហើយអែមលីលីទៅ 1.72 ប៉ុន្តែមើលទៅវាសភាពដូចលោកម៉ៃទីនថាគាត់ថាអញ្ចឹងដូចជាវាមិនទំនងបាទយើងមិនទាន់ដឹងទេខ្លាចតែពេលឡើងពោះពាក់បែកជើងអានោះមិនដឹងដែរបាទទៀតជិះកង់អោបជិះកង់អាយ៉ាលីលីអោបជិះកង់របស់កីឡាករអូរណូអូរណូឡើងជិះកង់ពីបែកកង់ទៅលើគ្រាក្អមលីលីទៀតអាយ៉ាយ៉ាងម៉េចបោអត់អីទេអូរណូមិនអីមិនអីតោះអត់ឲ្យបោកទេណាអាញាកាប្រមានហើយថាមិនបោកបានទេមិនមែនជាកីឡាករស្មាក់ដោនឬក៏កីឡាករ wrestling ទេបាទបានតែមិនមែនជាកីឡាករកីឡាកាទេបាទទៀតអោយ៉ាមិនជង្គង់របស់អូរណូអាយ៉ាអត់ប្រមាណ
mình chạm mạch bài thế nhà cái đó chỉ công ở bao rồi nó chỉ công ở bao lấy lấy chỉ công lấy lấy tiếp chỉ công lấy lấy chơi sao chỉ công ở nó bệnh chỉ công ở nó bằng bài đời thân sốt hia để đồng loạt cả bạc cuột số mình chạm thay cái lá co bà ở nó to tàu tài nè bà phải sót cao sập bờ muối đong chỉ là chết bấy à สำหรับไอ้ลีลีวิ้งบัพปิซอตตาไซสปีชนะมาไปบุบบุญมาเทียนมาคายเพลียงรุ่นเตะโกประหยัดประหยายในโครงการทุยดำนาที่ไปแซ่บองโอนในชุนตำบลกาศิโกบองโอนปจีชุนยืนต่างลายกาคาเปียนะปีตัวท่าเรือรุ่นเตะคลังคลังไอจังยืนคาเปียก็มาครูธนาดาซาการมันครองประหยัดชอบตักตีบุญสำหรับเนี่ยไปปลดบ่าตักตีพรำได้ชิบะไปปลดท้ายบ่าโอรันโนจมวยนางแอมไลลีโอรันโนโตเต้าbà xem mua một cái ve là tay chụp tay Orano đó là bò mày lấy lý có lấy lý đâu có chơi là bò Orano Orano chú chơi bắt cái mua đi thế mà chứ chơi ra bò lấy lý đa chỗ nè có chơi cào mồi chúc công hòa mồi bò lấy lýបងប្អូនមកសូមជម្រាបជូននៅកម្មវិធីបន្ទាប់មានការប្រកួតលក្ខណៈបទភាពអន្តរជាតិដូចគ្នាក៏ប៉ុន្តែផ្លែខ្មែរនិងខ្មែរគឺបាទដណ្ដើមប្រាក់លានដើម្បីសន្សំរហូតដល់តែចាញ់ទៅបានបើបាទប្រាក់លាននឹងបានបាទដូចកាលពីសប្ដាហ៍មុនបាទសន្និសីទសារព័ត៌មានថ្លែងអំពីរូបមន្តនេះបាទលោកនាងស៊ីវថាបានជម្រាបជូនដល់អស់លោកអ្នកកំពុងទស្សនាតាមកញ្ចក់ទូរទស្សន៍បាយ័នក៏ដូចជាការទេសនានៅទីនេះផ្ទាល់ផងដែរបាទជំរាបជូនពីរូបមន្តរួចអស់ហើយដូច្នេះអត់មានអីត្រូវពិបាកយល់ទេមិនចឹងហ្នឹងលោកសារវុធបាទបាទអ្នកដែលទទួលបានជ័យជំនះនៅក្នុងប្រភេទតម្ងន់60គីឡូក្រាមយើងឃើញហើយបាទចុងក្រោយបាទជាប់ទៅបាទកាលពីសប្តាហ៍មុនថ្ងៃនេះគឺ62គីឡូក្រាម500បាទដែលត្រូវប្រកួតថ្ងៃនេះអញ្ចឹងមួយសប្តាហ៍មួយសប្តាហ៍គឺប្រភេទតម្ងន់ខុសគ្នាទេយកអ្នកឈ្នះគឺជួបឈ្នះរហូតបាទជាប់ទៅត្រូវជួបជាមួយនឹងសុកសវណ្ណនៅសប្តាហ៍ក្រោយបាទរីឯថ្ងៃនេះការប្រកួតរវាងខ្មែរទល់នឹងខ្មែរបាទដើម្បីសន្សំប្រាក់លៀនគេថាសន្សំប្រាក់លៀនបាទហើយចាប់ដើមបន្តការប្រកួតបន្តទៀត1-2អត់បញ្ហាទេវិញដល់របស់លេងលីឡាយជង្គង់មួយទៀតរបស់លេងលី1-2អោគ្នាជាប់ធ្វើអត់កើតបាទជិតចាប់ទឹកហើយបាទការប្រកួតថ្ងៃនេះដែរនៅកម្មវិធីក្រោយនេះមួយម៉ោងក្រោយនេះបាទមានកីឡាករបាទយន្តរត់ប្រកួតទម្ងន់63គីឡូក្រាម500ដើម្បីសន្សំប្រាក់លៀនបាទជួបជាមួយនឹងវ៉ែនហ៊ុនជីវងបាទចាប់ទឹកទី5លន់តែមើលមើលបង្គោលក្រហមអែមលែងលីឬក៏មួយអូរ៉ាណូតតៅតៃតែជាទទួលបានជ័យលុយតតៅតៃបាទបាទឥឡូវលោកគុនសភាកំពុងតែដើរប្រមូលក្រដាសបន្ទុបពីបន្ទុបបាទលោកកោចុងក្រោយរបស់ចៅកូនឡាយចាំមើលបាទដូចជាអត់ទេហ្មងបាទចាំមើលសិនបាទឥឡូវចាំមើលសិនបកគោក្រហមឬបកគោខៀវចែកទូបានចែកជំនះបាទអូរ៉ាណូឬមួយក៏អែមលេងលីចាឥឡូវនេះនេះខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនបង្គោក្រហមកីឡាករអែមលេងលីអែមលេងលីចែកទូបានចែកជំនះទូជែកជំនះលើកីឡាករបង្គោខៀវដោយពិនទូបាទ